្នើដែលពិបាកយល់ព្រមទទួលយកចំណែកលើទាំងដឹងថាគ្មានជម្រើត្រូវស្មងម្នាក់ណាខ្លួនបងមានតែមួយត្រូវពាក់ពន់អូនហើយនឹងគេអ្នកខ្លាចបាត់បងស្នេហ៍គឺជាបងតែស្រឡាញ់មួយនេះពាក់ព័ន្ធគ្នាដូចជាច្រវាក់រវាងមនុស្សពីរនាក់ដែរសំខាន់ដូចប៉ុណ្ណឹងបានឯងអូនខ្លាចបាត់បងបងឯបងវិញខ្លាចបាត់បងគេឬជាទន់កម្មស្នេហ៍របងបងមនុស្សបងស្រឡាញ់គឺជាអូនតែបែងដួងបងខ្លាចបាត់បងរូបគេបងស្រឡាញ់អូនអូនស្រឡាញ់បងមានដែរគិតថាមានអ្នកថ្មីអូនស្រឡាញ់មួយនេះពាក់ព័ន្ធគ្នាដូចជាច្រវាក់រវាងមនុស្សពីរនាក់ដែលសំខាន់ដូចគ្នាអូនខ្លាចបាត់បងបងឯបងវិញខ្លាចបាត់បងគេឬជាទន់កម្មស្នេហ៍របងបងមនុស្សបងស្រឡាញ់គឺជាអូនបាត់បងរូបគេស្នេហានេះគ្មានជម្រើទេព្រោះអូនគេសំខាន់ស្មើគ្នាមនុស្សបងស្រឡាញ់គឺជាអូនតែបែងដូងបងខ្លាចបាត់បងរូបគេរត់ទេរួមអូនគេសំខាន់ស្មើគ្នា